ម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះសូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី8ខែធ្នូឆ្នាំ2020មានករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន4នាក់និងមិនមានអ្នកជាសះស្បើយក្រសួងសុខាភិបាលសូមគោរពជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោមទី1ស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានចំនួនអ្នកជាសះស្បើយសរុបទូទាំងប្រទេសចំនួន307អ្នកស្មើនឹង 86.72% ធៀបទៅនឹងចំនួនអ្នកមានវីរុស COVID-19 ទាំងអស់នៅក្នុងចំនួននេះមានស្រី64អ្នកនិងបុរស244អ្នកអ្នកមានវីរុស COVID-19 មានចំនួនសរុប354អ្នកស្ត្រី83អ្នកនិងបុរស271អ្នកអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន34នាក់ស្ត្រី15នាក់និងបុរស19នាក់អ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពជាអង្រេរាជធានីភ្នំពេញចំនួន13នាក់ស្ត្រី5នាក់និងបុរស8នាក់ពីករណីវិជ្ជមានវីរុស COVID-19 ចំនួន4នាក់ជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាទី1បរិសុទ្ធជនជាតិខ្មែរឈ្មោះអិតកូម៉ែលអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកង3រាជធានីភ្នំពេញបានទៅហាងសិនដូបឹងកេងកងនៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បរិសុទ្ធខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញទី2បរិសុទ្ធជនជាតិខ្មែរឈ្មោះសនសាន់បញ្ញរិទ្ធអាយុ20ឆ្នាំមានអាសយដ្ឋាននៅភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលជាបុគ្គលិកហាងផេត្រូផ្លូវព្រះសីហនុលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បរិសុទ្ធខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់សម្រាកឲ្យព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញទី3ស្ត្រីជនជាតិខ្មែរឈ្មោះឡុងសុកនីអាយុ33ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់ព្រៃឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលជាបុគ្គលិកហាងផេត្រូផ្លូវព្រះសីហនុលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់ស្ត្រីខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់សម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញទី4បរិសុទ្ធជនជាតិខ្មែរឈ្មោះទៅកំហុកអាយុ27ឆ្នាំមានអាសយដ្ឋានស្នាក់នៅបឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញបានចូលទៅហាងផេត្រូដែលជាអ្នកប៉ះពាល់ជាមួយអ្នកជំងឺឈ្មោះញិលសូកូឡាដែលត្រូវបានរកឃើញវីរុស COVID-19 នៅថ្ងៃទី3ខែធ្នូឆ្នាំ2020ហើយកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បរិសុទ្ធអាយុ27ឆ្នាំខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់សម្រាប់ឲ្យព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត3មិនមានអ្នកជាសះស្បើយនោះទេនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ20204លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅថ្ងៃ8ខែធ្នូឆ្នាំ2020វត្ថុសំណាក់ដែលនៅសល់ពីថ្ងៃទី7ខែធ្នូឆ្នាំ2020ចំនួន1605សំណាក់បូកបន្ថែមចំនួនវត្ថុសំណាក់ទទួលបានបន្ថែមនៅថ្ងៃដដែលពីខេត្តនៃរាជធានីភ្នំពេញជាថ្ងៃធ្វើតេស្តលើកទី2សម្រាប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាសរុបមានចំនួន3467សំណាក់ត្រូវបានធ្វើវិភាគដោយជាស្ថានប៉ាស្ទ័រកម្ពុជាគឺមានលទ្ធផលវិជ្ជមានវីរុស COVID-19 ថ្មីចំនួន4នាក់ដែលជាអ្នកជំងឺខាងលើដោយឡែកមាននៅសល់វត្ថុសំណាក់ចំនួន4994សំណាក់ផ្សេងទៀតដែលត្រូវវិភាគបន្តនៅថ្ងៃទី9ខែធ្នូឆ្នាំ2020ក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនដល់ថ្នាក់ដឹកនាំមន្ត្រីសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិអង្គការសុខភាពពិភពលោកមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសហរដ្ឋអាមេរិកជាស្ថានប៉ាស្ទ័រកម្ពុជានិងជាស្ថានជាតិសុខភាពសាធារណៈ
និងមន្ទីរពេទ្យពិសោធន៍នៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចយ៉ាងល្អប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរកករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងការដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 នៃប្រទេសកម្ពុជាចាចឹងនេះគឺជាដំណឹងមួយផងដែរចាសម្រាប់បងប្អូនជើងចាដែលបានឃើញបុគ្គលទាំង4នាក់ចាដោយដែលបានបង្ហាញជូននេះដែលគាត់មានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាចាសូមបងប្អូនកុំភ្លេចទៅធ្វើតេស្តចាដើម្បីរកចាវីរុស COVID-19 ឬក៏ធ្វើចតាលស័កដោយខ្លួនឯងឬក៏ទៅតាមទីកន្លែងណាមួយដែលរដ្ឋាភិបាលបានរៀបចំជូនសម្រាប់បងប្អូនធ្វើចតាលស័កនោះកុំមានការធ្វេសប្រហែសអសោះដើម្បីទប់ស្កាត់ការចម្លងចារីករាលដាលកាន់តែចាមានត្រង់ត្រីធំចាចឹងនេះខ្ញុំសូមអញ្ជើញពរដំណាងរបស់ជើងតែត្រឹមប៉ុណ្ណេះចាសអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាសាជាថ្មីសម្រាប់ថ្ងៃស្អែកចាសជាមួយនឹងការវិវត្តថ្មីនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងជាបន្តទៀតនៅគណៈពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា